ជារីស៊ូបាស្វាគមន៍មកកាន់ឆានែលសុងម៉ូតូវ៉ាន់អូខេថ្ងៃនេះគឺជាថ្ងៃដែល Honda Dream បានប្រកាសម៉ូតូ Honda Dream 2024ជាផ្លូវការអូខេឥឡូវនេះយើងទៅមើលទាំងអស់គ្នាទៅតើវាមានការផ្លាស់ប្ដូរអ្វីខ្លះហើយរូបរាងថ្មីរបស់វាគឺស្រស់ស្អាតបែបណាអូខេ Let's go បាទដូចខ្ញុំនិយាយអញ្ចឹងគឺក្តៅក្តៅហុយហុយតែម្ដងនេះគឺជារូបភាពដ៏ស្រស់ស្អាតអំពីរូបរាង Honda Dream 2024អូខេនេះគឺជារូបភាពតាប្លូទី1នេះគឺបង្ហាញអំពីតាប្លូដែលមានវ៉ន់ពតជុំវិញពណ៌ប្រាក់អ្នកទាំងអស់គ្នាអូខេបន្ទាប់មកឥឡូវនេះគឺយើងចូលទៅមើលអាវទៅនេះគឺជាតែមថ្មីតែម្ដងនេះគឺជាការឌីហ្សាញថ្មីដែលចេញមកពី Honda Dream 2024គឺវាមានរូបរាងបែបស្អាតតែម្ដងអ្នកទាំងអស់គ្នាអូខេនេះគឺជាតែមអាវខាងក្រោមពិតជាស្រស់ស្អាតមែនទែនអញ្ចឹងបានន័យថាការផ្លាស់ប្ដូរតែមនេះគឺធ្វើឲ្យអតិជនពេញចិត្តខ្លាំងមែនទែនបាទសម្រាប់ចរាប់អារម្មណ៍ផ្ទាល់របស់ខ្ញុំគឺខ្ញុំពិតជាស្រឡាញ់ការឌីហ្សាញ2024ជាង2023ដោយសារតែតែមវាមើលទៅលក្ខណៈថា premium មើលទៅស្រស់ស្អាតមែនទែនអូខេសំបីតែអោឆ្នោតនេះក៏វាមានភាពលក្ខណៈថាស្រស់ស្អាតមែនទែនគឺវាឌីហ្សាញមកពិតជាស្រស់ស្អាតមែនទែនអូខេឥឡូវនេះយើងចូលទៅមើលក្របមុខទាំងអស់គ្នាបាទសម្រាប់ខាងមុខវិញគឺមើលទៅស្រស់ស្អាតមែនទែនការឌីហ្សាញថ្មីនេះគឺពិតជាស្រស់ស្អាតមែនទែនវាខុសពី2023អូខេខ្ញុំពិតជាសូមសរសើរក្រុមហ៊ុនមែនទែនហើយនេះគឺជាការសំណពររបស់អតិជនផងដែរតាក់ទងជាមួយនឹងតែបិទខាងមុខណាវាពិតជាស្រស់ស្អាតនៅពេលដែលការផ្លាស់ប្ដូរបែបនេះអូខេសម្រាប់ខាង logo នេះវិញគឺដាក់មកលក្ខណៈពណ៌មាសចេះតែម្ដងពិតជាស្រស់ស្អាតមែនទែនបាទបញ្ជាក់ទាំងអស់នេះគឺគ្រាន់តែជារូបភាពដែលខ្ញុំដកស្រង់ចេញមកពីវីដេអូផ្ទាល់របស់ក្រុមហ៊ុនតែម្ដងអញ្ចឹងហើយអធិស្ឋានផងពុកម៉ែបងប្អូនបើសិនជារូបភាពមិនសូវជាច្បាស់ប៉ុន្តែខ្ញុំចង់ចែករំលែកឲ្យបងប្អូនទាំងអស់គ្នាបានឃើញនៃរូបភាពបានឃើញនៃរូបរាងនៃ Honda Dream 2024គឺវាពិតជាស្អាតស្អាតមែនសម្រាប់អំពូលភ្លើងមុខគឺយើងផលិតមកជាមួយនឹងអំពូល LED តែម្ដងអូខេដែលវាពិតជាភ្លឺច្បាស់ល្អមែនទែនសម្រាប់កម្លាំងម៉ាស៊ីនរបស់វាវិញគឺ 125W ដដែលហើយគឺយើងប្រើជាមួយនឹងប្រព័ន្ធភ្លើងប្រើប៊ិចណា PGM-free អ្នកទាំងអស់គ្នាបាទសម្រាប់ឯគូតក្រោយដែលគេហៅថា stop ក្រោយវិញគឺមានការអាប់ដេតខ្លះៗផងដែរយើងមើលទៅរឿងផ្លែជាង2023អូខេនេះគឺជាកំណែអាប់ដេតអញ្ចឹងហើយគេធ្វើឲ្យមានលក្ខណៈថាវាប្រែប្រួលនិងអាប់ដេតអ្វីថ្មីថ្មីតិចណាអូខេអញ្ចឹងហើយស៊ីម៉ាំងក៏ដូចជាមានការផ្លាស់ប្ដូរផងដែររូបរាងរបស់វាគឺរឿងប្លែកបន្តិចផងដែរអូខេយើងអាចនឹងទៅមើលផ្ទាល់បាននៅក្រុមហ៊ុន Honda អ្នកទាំងអស់គ្នាបាទសម្រាប់ឯរូបរាងវ៉ាន់ពណ៌ជុំវិញពណ៌ប្រាក់នេះនៅពេលដែលដាក់ជាមួយនឹងអាវពណ៌ខ្មៅបែបនេះមើលទៅគឺកាចមែនទែនអ្នកទាំងអស់គ្នាមើលទៅគឺពិតជាស៊ីខ្លាំងស៊ីដាច់ជាងពណ៌មាសអ្នកទាំងអស់គ្នានិយាយទៅខ្ញុំពេញចិត្តការអាប់ដេតនេះពេញចិត្តពណ៌ប្រាក់ជាងពណ៌មាសអ្នកទាំងអស់គ្នាគឺមើលទៅវាលក្ខណៈថាស៊ីគ្នាអូខេសម្រាប់ Honda Dream 2024នេះខ្ញុំពិតជាឲ្យបន្ទុកខ្ពស់មែនទែនហើយក៏ខ្ញុំសូមសរសើរដែរសម្រាប់ការដែលប្រើប្រាស់អាប់ដេតវាថ្មីមកគឺស្រស់ស្អាតមែនទែនអូខេអញ្ចឹងគឺអាចទទួលយកបានអ្នកទាំងអស់គ្នាអញ្ចឹងយើងរងចាំមើលម៉ូតូផ្ទាល់ទាំងអស់គ្នាបាទតើបងប្អូនទាំងអស់គ្នាមានចំណាអារម្មណ៍យ៉ាងណាដែរសម្រាប់ Honda Dream 2024នេះបើសិនជាមានចំណាអារម្មណ៍បែបណាគឺជួយ comment និងជួយផ្ដល់ជាមតិយោបល់ផងណាសម្រាប់ដែលបងប្អូនដែលចូលមកថ្មីកុំភ្លេចជួយ like និង subscribe channel YouTube ខ្ញុំបាទផងណាដើម្បីទទួលបានព័ត៌មានថ្មីថ្មីនិងចំណេះដឹងថ្មីថ្មីទាក់ទងជាមួយនឹងម៉ូតូប្រព័ន្ធភ្លើងប្រើប៊ិចទាក់ទងជាមួយនឹងចំណេះដឹងជំនាញម៉ូតូប្រើប៊ិចអូខេជម្រាបលាអរគុណអ្នកទាំងអស់គ្នាបាយបាយ